ឹងហើយថ្ងៃនេះហោថតជាវីដេអូបង្ហាញពីរបៀបនៃការធ្វើបង្អែមនៅក្នុងផ្ទះហ្នឹងដូចថាបង្អែមអីអត់គឺធ្វើបង្អែមសណ្ដែកបាទសណ្ដែកបាយទៀតបាទអត់បង្អែមផ្លែកជាងហ្នឹងឯងបាទបង្អែមសណ្ដែកបាយហ្នឹងឯងអែមហើយបង្អែមសណ្ដែកហ្នឹងគឺយើងដាក់ដូចជាប្រភេទលាយជាមួយនឹងគេថាសាគូបាទសាគូផ្លែកត្រីហ្នឹងអ្នកទាំងអស់គ្នាសាគូផ្លែកត្រីបាទហើយនេះជាសណ្ដែកយើងបាទនេះសណ្ដែកបាយបាទបាទនេះជាសណ្ដែកបាយហើយលើយើងកំពុងត្រាំហើយបាទហើយយើងមានដូងបាទដូងធម្មជាតិបាទបាច់ទីវាបាទហ្នឹងហើយហើយឥឡូវនេះបងខ្ញុំគាត់កំពុងតែកោះដូងហ្នឹងហើយចាឥឡូវខ្ញុំថតបង្ហាញទៅពេញមុខគាត់ហ្នឹងហើយគាត់កំពុងតែកោះដូងបាទចំបាច់ខ្ទិះដូងដើម្បីយកមកធ្វើបង្អែមវាយកខ្ទិះដើមចាំបាច់យកខ្ទិះដើមហើយយើងបានខ្ទិះដើមមួយចានហើយយើងទុកវាមួយឡែកសិនបាទបាទសម្រាប់ទឹកទីទីនេះយកខ្ទិះចុងដើម្បីយកខ្ទិះចុងនេះយកទៅញ៉ាំជាមួយនឹងសណ្ដែកបាយដែលយើងស្ងោរលើភ្លើងបាទឥឡូវយើងបានខ្ទិះចុងហើយយើងយកចាក់ចូលជាមួយនឹងសម្ដែងដើម្បីរំងាស់វាឲ្យវាបែកមាត់ចាបណាហ្នឹងឥឡូវសម្ដែងយើងបានរីកហើយចឹងយើងដាក់ស្ករចូលលោកមកលមមសិនបាទតាមដំណើរការរបស់អ្នកទាំងអស់គ្នាបាទចង់ផ្អែមគេដាក់រីកច្រើនទៅបាទឆ្នាំប៉ុណ្ណឹងយើងអាចដាក់ស្ករកន្លះគីឡូបាទផ្អែមលមមហើយបន្តមកទៀតយើងដាក់សណ្ដែកផ្នែកត្រីណាបាទស្គូផ្នែកត្រីហៅស្គូផ្នែកត្រីអត់នេះឥឡូវបងអែមសណ្ដែកបាយវិញគឺបានឆ្អិនហើយបាទនេះដាក់ចានឲ្យវាស្ពតតិចបាទគឺឈ្ងុយមែនទែនបាទនេះគឺខ្ទិះដើមបាទពេលយើងគូបងអែមហើយយើងថែមខ្ទិះដើមពីលើវាទៅដើម្បីវាមានរសជាតិឈ្ងុយឆ្ងាញ់